Okay, so today như từng học nữa, khi ngày nay trong trẻ rầm lệ tiệt tôn từ năng video muối cứ tiệt tôn từ năng cà riêng bị sao ông lệ, khi mình ban thua video ở bàn lầm đậm đòi thế, đời sai để khi kịch hà video được khi còn phun để thua ní cứ chỉ cùng được cua, nhưng sùng đau từ lời nè để che sập hỏi, chẳng nè đã tên chế có anh mở bàn đá bàn tay miên phim lồng bà, đời sai để phụ quát mình tên dội đăng pi kêu đầm bông đầm bông. នៅក្នុងដំណាក់កាលនេះដែលខ្ញុំរៀនគឺជាកម្រិតថ្នាក់ធំដែលគាត់ចេះស្រាប់ហើយគាត់ក៏បានរៀនពីមុនហើយអញ្ចឹងបើអត់ទាន់ច្បាស់ទេអាចចូលមើលវីដេអូនេះបានថ្ងៃនេះដែរខ្ញុំចែករំលែកទាក់ទងទៅនឹង present perfect ដែលយើងបកជាភាសាខ្មែរថាអតីតកាលបរិបូរណ៍អ្នកទាំងអស់គ្នាយើងកុំបកអីព្រោះក្នុងភាសាខ្មែរយើងអត់មានទេនៅក្នុងភាសាអង់គ្លេសមានកាល12ប៉ុន្តែវាផ្ទុយពីភាសាខ្មែរយើងភាសាខ្មែរយើងមានតែ3ទេគឺអតីតកាលបច្ចុប្បន្ននិងអនាគតប៉ុន្តែភាសាអង់គ្លេសវាមាន12បាទអញ្ចឹងវាមាន3ធំតូចធំប៉ុន្តែ3នោះវាបែងចែកជាផ្នែកតូចដែលខ្ញុំនិយាយថា12អញ្ចឹងកុំឲ្យខាតពេលយើងចូលទាំងអស់គ្នាអញ្ចឹង present perfect អញ្ចឹងនេះគឺជាឈ្មោះរបស់ការ present perfect អ្វីទៅមុននឹងចូលទៅដល់ខ្ញុំសូមបញ្ជាក់តិចថាតើការប្រើប្រាស់ present perfect តើវាប្រើយ៉ាងម៉េចនេះខ្ញុំគ្រាន់តែដាក់ជាទម្រង់ហើយនឹងជាឧទាហរណ៍ទេប៉ុន្តែខ្ញុំមិនទាន់បានប្រាប់ពីការប្រើប្រាស់របស់វាទេតើការប្រើប្រាស់របស់ present perfect តើវាប្រើយ៉ាងដូចម្តេចខ្លះអញ្ចឹងស្ដាប់ទាំងអស់គ្នាយើងប្រើ present perfect សម្រាប់បញ្ជាក់ពីសកម្មភាពដែលបានកើតឡើងនៅពេលណាគឺនៅក្នុងអតីតកាលអតីតកាលគឺជាសកម្មភាពដែលកន្លងផុតទៅអញ្ចឹងមានន័យថាវាកើតឡើងនៅក្នុងអតីតកាលហើយវាបន្តរហូតដល់បច្ចុប្បន្នបើរឿងណាដែលវាតាក់ទងគ្នារវាងអតីតកាលរហូតដល់បច្ចុប្បន្នយើងប្រើ present perfect នេះគឺតាក់ទងទៅនឹងចំណុចទី1ចំណុចទី2យើងអាចប្រើវាសម្រាប់បញ្ជាក់ពីសកម្មភាពដែលផ្ដល់លទ្ធផលមានន័យថាវាកើតឡើងពីអតីតកាលប៉ុន្តែវាផ្ដល់លទ្ធផលនៅពេលបច្ចុប្បន្នឥឡូវនេះគឺជាចំណុចទី2ទី3យើងអាចប្រើវាសម្រាប់បញ្ជាក់ពីសកម្មភាពដែលកើតឡើងនៅក្នុងអតីតកាលដោយមានគ្មានពេលវេលាជាលក្ខនៅក្នុងពេលណានៅពេលអតីតកាលអានេះបើយើងធៀបជាមួយនឹង past simple ដាច់ខាតកើតឡើងក្នុងអតីតកាលដោយមានពេលវេលាជាលក្ខប៉ុន្តែអានេះដាច់ខាតត្រូវតែមានគ្មានពេលវេលាជាលក្ខបាទអញ្ចឹងនេះគឺជាការប្រើប្រាស់ដែលខ្ញុំបាននិយាយមុននេះបន្តិចហើយយើងមើលទម្រង់របស់វាមាន form ហើយត្រូវចាំថាទម្រង់នៃប្រយោគមាន form ទាំងអស់3ស្រោមបរិសេធនិងសំណួរអញ្ចឹងអ្វីដែលខ្ញុំបង្ហាញនេះគឺសំដៅទៅលើទម្រង់ស្រោមបរិសេធក៏មានពិបាកដែរគ្រាន់តែបន្ថែម not ហើយសំណួរក៏មានពិបាកដែរគឺយើងគ្រាន់តែដាក់កិរិយាសព្ទជំនួយគំរូណាដែលយើងត្រូវតែដាក់វានៅខាងមុខបាទតោះយើងកុំឲ្យខាតពេកយើងមើលទម្រង់ស្រោមមុនគេសិន form subject plus have ឬក៏ has ត្រូវចាំថាប្រធានទាំងអស់ក្នុងភាសាអង់គ្លេសមានតែ7ទេមាន I we you they he she it ហើយប្រធានមានតែ2ទេគឺមាននាមហើយនិងសព្វនាមហើយ I have នេះប្រើបានតែប្រធាន4ទេ I we you they ហើយនិង you បាទក្រៅពីនោះគឺយើងប្រើ has ដូចជា he she it ឬក៏ឈ្មោះរបស់យើងគឺយើងប្រើ has តែបើយើងចង់ប្រើជាលក្ខណៈមនុស្ស2នាក់ប្រើ have ព្រោះ have នេះប្រើជាមួយនាមពហុវចនៈ has នេះគឺប្រើជាមួយនឹង ml វចនៈដូចជាសភៅមួយក្បាលគឺឯសំដៅដូចជាមនុស្សមានសភៅមួយក្បាលអញ្ចឹងយើងប្រើ has ដែលសារមនុស្សនោះគឺម្នាក់ហើយបូកជាមួយនឹង verb កន្លែងនេះខ្ញុំចង់សម្ដៅថាជានេះគឺជាទម្រង់កាត់មានន័យថាយ៉ាងម៉េចទម្រង់កាត់នេះមានន័យថា present participle គឺសំដៅទៅលើ verb 3ដែលយើងតែងហៅថាជាកិរិយាសព្ទខ្ទង់ទី3បាទហើយបូកជាមួយ complement គឺជាពាក្យបញ្ជាក់ន័យឲ្យបាទនេះគឺជាទម្រង់ដល់ពេលដែលយើងដឹងពីទម្រង់អ្វីដែលយើងត្រូវចេះទៀតគឺតាក់ទងទៅនឹងឧទាហរណ៍ដើម្បីឲ្យមានភាពកាន់ងាយស្រួលនិងកាន់តែច្បាស់ហើយនឹងងាយយល់យើងមើលទាំងអស់គ្នា I have drunk 4 cup of coffee today យើងបកប្រែថាយ៉ាងម៉េចខ្ញុំបានផឹកកាហ្វេចំនួន4កែវថ្ងៃនេះបាទ I have drunk 4 cups of coffee today
នៅពេលដែលយើងចូលក្នុងឧទាហរណ៍អ្វីដែលយើងត្រូវចេះចង់និយាយថាតម្រងសិនឥឡូវខ្ញុំអត់ទាន់និយាយពីការប្រើប្រាស់ខ្ញុំមើលសិក្សាតម្រងសិន I នេះគឺជាប្រធាន have នេះគឺជា verb have នេះបាទដែលយើងមានស្រាប់ក្នុងតម្រងស្របរបស់យើងបាទហើយត្រាំងគឺជា verb pp មានន័យថា verb 3យើងដាក់តំណែងលេខ3ក៏បានដែរយើងហៅកាត់ងាយយល់ verb 3ត្រាំងនេះវាមកពីកិរិយាសព្ទ tring ជាធម្មតា tring train ត្រាំងអានោះយើងត្រូវចាំបាច់ត្រូវតែចេះហើយត្រូវតែចាំវាទៀតព្រោះនោះវាសំខាន់យើងមិនអាចអត់ចេះបានទេណាអ្នកនរគ្នាឥឡូវថាពាក្យ tring train ត្រាំងដើម្បីយកមកបង្កើតកាលបើយើងអត់ចេះទេយើងមិនអាចទៅរួចទេទោះបីយើងចាំទៅរងក៏ដោយព្រោះវាចាំបាច់ត្រូវតែការ verb 3ទេអញ្ចឹងត្រូវតែទន្ទិញហើយណាបើខ្ញុំបានរៀនគឺនៅក្នុងសៀវភៅ headway គឺមាននៅខាងក្រោយគឺមានកិរិយាសព្ទ regular verb នៅទីនោះអញ្ចឹងអ្នកនរគ្នាមើលទៅហើយទន្ទិញឲ្យចាំឥឡូវខ្ញុំបញ្យល់ពីការប្រើប្រាស់បន្តិចបន្ទាប់ពីយើងបានស្គាល់ទម្រង់ហើយត្រឹម for coffee នេះគឺ complement តើគឺជា complement បាទគឺជា complement ឥឡូវយើងមើលខ្ញុំបញ្យល់ពីការប្រើប្រាស់ម្ដងមានន័យថាសកម្មភាពនេះបានផឹក4កែវផឹកនៅថ្ងៃនេះតើផុតហើយនៅចម្លើយមិនទាន់ផុតទេតើនេះមិនទាន់ផុតទេមានន័យថាយ៉ាងម៉េចមានន័យថាខ្ញុំផឹកនៅពេលរសៀលប៉ុន្តែខ្ញុំនិយាយពេលល្ងាចតើនេះខ្ញុំផឹកឧទាហរណ៍នេះខ្ញុំផឹកតាំងពីថ្ងៃបាទផឹកតាំងពីថ្ងៃពេលរសៀលអស់4កែវប៉ុន្តែខ្ញុំលើករឿងនេះមកនិយាយនៅពេលល្ងាចនៅថ្ងៃនេះតើនេះនៅពេលល្ងាចប៉ុន្តែសួរតែផុតថ្ងៃនេះមិនទាន់ផុតទេបើសិនបើផុតថ្ងៃនេះមានន័យថាវាទៅជា passive participle ដែលវាបញ្ជាក់ពីពេលវេលាជាលក្ខប៉ុន្តែថ្ងៃនេះមិនទាន់ផុតទេនេះគឺជាការប្រើប្រាស់របស់វាទី2 She has lost her keys at the park នាងបានបាត់សោរបស់នាងនៅឯសួនច្បារសំដៅនៅឯឧទ្យានមួយកន្លែងនេះគឺចូលចំណុចទី2នឹងដែលបញ្ជាក់ពីលទ្ធផលមានន័យថាវាកើតឡើងនៅពេលអតីតកាលប៉ុន្តែវាផ្ដល់នៅពេលបច្ចុប្បន្នតើវាផ្ដល់យ៉ាងម៉េចតើវាបញ្ជាក់យើងមើលសួរតានាងបាត់នេះបាត់នៅពេលណាគឺបាត់នៅពេលអតីតកាលហើយវាចប់ហើយនៅចម្លើយវាចប់ប៉ុន្តែសួរតាវាផ្ដល់ឲ្យគឺផ្ដល់លទ្ធផលតើលទ្ធផលនោះវាយ៉ាងម៉េចនាងបាត់មានន័យថាឥឡូវនេះនាងរកអត់ទាន់ឃើញទេនាងរកសនោះអត់ទាន់ឃើញទេលទ្ធផលវាអញ្ចឹងតើនេះនាងបានបាត់ប៉ុន្តែសួរតារកឃើញហើយនៅមិនទាន់រកឃើញទេតើនេះលទ្ធផលគឺមានន័យអញ្ចឹងកន្លែងលទ្ធផលគឺមិនទាន់រកឃើញព្រោះនាងបានបាត់ចុះបើសិនបើរកឃើញអានោះមិនវិញបើសិនបើរកឃើញក៏យើងអាចប្រើអានេះបានដែរបើសិនបើអត់មានពេលវេលាជាលះតើណាបាទសូមបញ្ជាក់មួយទៀតនេះទម្រង់បរិសេធអត់ពិបាកទេប្រធានបូកជាមួយ have not ឬក៏ verb pp បាទ complement ឬអាទាំងនេះគឺ have និង have ឧទាហរណ៍ I haven't ត្រសេទម្រង់កាត់ក៏បានពេញក៏បានហើយគឺជាទម្រង់កាត់ I haven't នេះស្មើនឹង have not sin នេះមកពី verb 3ដែលយើងនិយាយថា pp see saw sin បាទ Tom this morning have you បាទ Ron hasn't worked really hard this term តទៀតសំណួរ W8 word plus have plus subject plus verb pp complement plus question mark បាទ Have you driven a car before បាទនេះគឺជាទម្រង់សំណួរ Where has Mary lost her keys ទាំងអស់នេះជាទម្រង់សំណួរបាទហើយយើងមើលមួយទៀតយើងមើលការប្រៀបធៀបរបស់វា The present perfect or simple past តើជាទម្រង់ present perfect ឬក៏ simple past យើងមើលគេឲ្យប្រៀបធៀបតើយើងប្រើជា present perfect ឬក៏យើងប្រើ past simple The action began in the past and include in the present បើសិនបើសកម្មភាពនោះចាប់ផ្ដើមនៅក្នុងអតីតកាលហើយវាបានបញ្ចប់សំទោសហើយវាបញ្ចប់នៅក្នុងអតីតកាលហើយវាបន្តរហូតដល់ពេលបច្ចុប្បន្ននេះគឺវាជា present perfect ហើយបើសិនបើសកម្មភាពនោះបានបញ្ចប់នៅក្នុងអតីតកាលមានន័យថាកើតឡើងហើយបានបញ្ចប់ទៅវិញនៅក្នុងអតីតកាលដោយមានពេលវេលាជាលក្ខអានោះយើងប្រើ simple past ដែលយើងតែនិយាយថា past simple យើងមើល My father has been in the US since 2002 ប៉ារបស់ខ្ញុំបាននៅប្រទេសអាមេរិកតាំងពី2002
អានេះគឺការ present perfect អ្វីដែលយើងអាចសង្កល់ថាការ present perfect គឺទំរស់កាន់តែច្បាស់ហើយទំរស់មិនទាន់គ្រប់គ្រាន់នោះទេគឺការប្រើប្រាស់យើងមើលធៀបនឹងអានេះ My father came to the US in 2002 ប៉ារបស់ខ្ញុំបានទៅសហរដ្ឋអាមេរិកនៅឆ្នាំ2002តើវាខុសគ្នាដូចយ៉ាងម៉េចកន្លែងប្រយោគនេះមានន័យថាប៉ារបស់គាត់បាននៅអាមេរិកតាំងពី2002មានន័យថាដែលគាត់បានទៅនៅអាមេរិកនោះតាំងពី2002ចាប់ផ្ដើមតាំងពី2002ហើយឥឡូវនេះគាត់នៅតែប្រទេសអាមេរិកម្ដងទៀតគាត់បាននៅអាមេរិកតាំងពី2002ប៉ុន្តែឥឡូវនេះសួរតែគាត់នៅណាបាទគឺគាត់នៅអាមេរិកដដែលគេប្រើវាគឺបង្ហាញពីលទ្ធផលបាទចាប់ដើមពីអតីតកាលហើយបន្តរហូតដល់បច្ចុប្បន្ននេះគឺគេសួរពីរយៈចំនួននៃសរុបចំនួនចាប់ដើមបាទចំនួនចាប់ដើមគឺ2002ប៉ុន្តែឥឡូវ2023សួរតែគាត់នៅនឹងដែរគឺនៅដល់ប៉ុន្តែអានេះវិញអានេះផ្ទុយពីអានេះប៉ារបស់ខ្ញុំបានមកសហរដ្ឋអាមេរិកនៅឆ្នាំ2002អានេះគេនៅពេលណានៅ2002ប៉ុន្តែឥឡូវនេះលេងនៅហើយប៉ុន្តែលេងនៅពេលណានៅ2002មានន័យថាវាចប់ហើយវាចប់នៅពេលណាចប់ឆ្នាំ2002នៅក្នុងទី2នោះគឺឆ្នាំ2002គឺនៅក្នុងអតីតកាលបើយើងធៀបរហូតដល់ឥឡូវគឺសកម្មភាពនោះបានកន្លងផុតទៅអស់ហើយគេគ្រាន់តែលើកវាមកនិយាយឡើងវិញគេគ្រាន់តែលើកវាមកអธิบายឡើងវិញប៉ុន្តែព្រឹត្តិការណ៍សកម្មភាពនោះវាសិតតែជារឿងរ៉ាវដែលកើតឡើងរួចហើយវាផ្ទុយពីអានេះវាគ្រាន់តែនិយាយពីរយៈពេលចាប់ផ្ដើមមានន័យគាត់ចាប់ផ្ដើមពី2002មានន័យថា2002នេះគឺចាប់ផ្ដើមមកអាមេរិកមកហើយរហូតដល់2023នេះគាត់នៅតែប្រទេសអាមេរិកប៉ុន្តែអានេះគាត់មិនបាននៅប្រទេសអាមេរិកទេគឺគាត់ចង់និយាយថាគាត់នៅតាំងពីគាត់នៅឆ្នាំ2002ប៉ុន្តែសួរឥឡូវនៅទេអត់នៅទេប៉ុន្តែអានេះគឺនៅបាទស្គមនេះយល់មួយទៀត My father has had his job in the US for many years ប៉ារបស់ខ្ញុំបានមានការងារមួយនៅក្នុងសហរដ្ឋអាមេរិកជាច្រើនឆ្នាំមានន័យថាឥឡូវគាត់មានការងារច្រើនណាប៉ុន្តែសួរតែគាត់ឈប់ធ្វើការងារនោះហើយនៅប្រទេសអាមេរិកគាត់នៅតែធ្វើការនៅអាមេរិកមានន័យថាគាត់និយាយថារយៈពេលដែលគាត់ចាប់ផ្ដើមគឺរយៈពេលច្រើនឆ្នាំប៉ុន្តែសួរតែគាត់នៅធ្វើការងារនោះមានហើយនៅការងារគាត់គឺនៅតែកំពុងតែធ្វើនៅណានៅអាមេរិកយល់មកនេះ My father worked for that company for 2 years before he came to the US ប៉ារបស់ខ្ញុំបានមកដើម្បីក្រុមហ៊ុននោះឲ្យរយៈពេល2ឆ្នាំមុនពេលគាត់មកដល់អាមេរិកអញ្ចឹងមុននឹងគាត់មកដល់អាមេរិកសួរគាត់បានធ្វើហើយគាត់បានធ្វើការហើយនៅណាក្រុមហ៊ុនឲ្យរយៈពេល2ឆ្នាំប៉ុន្តែគាត់មុននឹងគាត់មកដល់ប្រទេសអាមេរិកអ្វីដែលគាត់មកដល់ប្រទេសអាមេរិកគឺជាសកម្មភាពរយៈពេលក្រោយទេសកម្មភាពដែលគាត់ឡើងមុននេះត្រង់នេះអានេះយើងប្រើ past perfect ក៏បានអានេះគេចង់ប្រើ past simple បាទតែចង់សួរថាឥឡូវវាកើតឡើងហើយកើតនៅពេលណាកើតនៅក្នុងអតីតកាលសកម្មភាពនោះបើធៀបនឹងដល់ឥឡូវគឺវាចប់អស់ហើយប៉ុន្តែអានេះមិនមែនគាត់ចប់ទេមានន័យថាគាត់នៅមានការងារនៅអាមេរិកដល់ដែលគាត់តែគាត់និយាយពីរយៈពេលជាច្រើនណាស់ដែលគាត់ចាប់ផ្ដើមមានប៉ុន្តែរហូតដល់ឥឡូវគាត់នៅតែធ្វើការនៅអាមេរិកប៉ុន្តែអានេះមិនមែនទេគាត់បានបាទឈប់ធ្វើក្រុមហ៊ុននោះហើយតោះនេះបាទ I always wanted to learn more about my family history ខ្ញុំតែងតែចង់រៀនអំពីនៅប្រវត្តិគ្រួសាររបស់ខ្ញុំនេះគឺសកម្មភាពដែលកើតឡើងរហូតដល់ពេលបច្ចុប្បន្នប៉ុន្តែនេះគឺជាសកម្មភាពកើតឡើងក្នុងអតីតកាលហើយវាបានបញ្ចប់ទៅវិញនៅក្នុងអតីតកាលបញ្ជាក់ពីទម្លាប់គឺពី always មួយទៀត The present perfect or simple past យើងមើល The action took place a definite time in the past បើសិនបើសកម្មភាពនោះបាទជាកន្លែងមួយដែលមានពេលវេលាមានជាក់លាក់នៅក្នុងអតីតកាលក៏យើងអាចប្រើ present perfect បើសិនតែសកម្មភាពនោះដែលមានពេលវេលាជាក់លាក់យើងប្រើអតីតកាលដូចខ្ញុំបាននិយាយខាងដើម Have you ever made a family tree បាទអានេះប្រើ present perfect ដែលសារអត់មានពេលវេលាជាក់លាក់ Did you make a family tree last month អានេះគឺប្រើពេលវេលាជាក់លាក់នៅក្នុងអតីតកាលគឺ last month អានេះ I have done my homework already នេះគឺតកតងនឹងពេលវេលាជាក់លាក់
បាទអានេះគឺជាលក្ខខណ្ឌពាក្យ last night Have you ever seen the art museum បាទអានេះដោយមានពេលវេលាជាលក្ខអានេះគឺមានពេលវេលាជាលក្ខបាទ Do you visit the art museum បាទអានេះគឺមានពេលវេលាអានេះពេលវេលាតែតនេះគេភ្លេចដាក់បាទមួយទៀត present perfect or simple យើងមើល repeated action from past to the present បើសិនតែសកម្មភាពនោះកើតឡើងដដែលពីអតីតកាលតដល់បច្ចុប្បន្នមានតែសកម្មភាពកើតឡើងជាលើកទី2ឬក៏ជាលើកទី3ឲ្យតែលើកទី2ឡើងគឺយើងប្រើ present perfect ប៉ុន្តែអានេះបើសិនបើជាសកម្មភាពកើតឡើងដែលក្នុងអតីតកាលរយៈពេលក្នុងអតីតកាលយើងប្រើ passive verb We have had 4 tests so far ពួកយើងបានមានការប្រឡងចំនួន4ហើយរហូតដល់ពេលឥឡូវមានន័យថាសកម្មភាពនោះវាកើតឡើងជាច្រើនដងហើយប៉ុន្តែវាអាចនឹងកើតឡើងទៀតអាស្រ័យយើងអត់និយាយទេប៉ុន្តែអ្វីដែលគេនិយាយនៅពេលនេះគឺវាកើតឡើង4ដងទៅហើយរហូតដល់ពេលឥឡូវវាចប់ទៅហើយប៉ុន្តែនេះ we have 2 tests last semester ពួកយើងបានប្រឡងតេស្ត2ដងកាលពីឆមាសមុនត្រីមាសមុនប៉ុន្តែវាចប់ទៅហើយប៉ុន្តែនេះក៏ចប់ដែរប៉ុន្តែជាសកម្មភាពក៏លើកទី2អានេះវាលើកទី2ដែរប៉ុន្តែត្រូវតែមានពេលវេលាជាលក្ខមួយទៀត she has used the internet 3 times today នាងបានប្រើប្រាស់អ៊ីនធឺណិតនោះចំនួន3ដងក្នុងថ្ងៃនេះ he used to internet 3 times yesterday នាងបានប្រើអ៊ីនធឺណិតនោះ3ដងកាលពីសាមញ្ញអានេះគឺបញ្ជាក់ពីចំនួនដងបើនិយាយទម្លាប់នៅក្នុងអតីតកាលក៏យើងអាចប្រើ present perfect ប៉ុន្តែបើទម្លាប់នោះក្នុងអតីតកាលគឺយើងប្រើ present perfect ប្រើ passive voice ដែលមានពេលវេលាជាលក្ខគឺពាក្យ yesterday តែប៉ុណ្្នឹងហើយមួយទៀត so what the present perfect អ្វីទៅជា present perfect នេះគឺគេបញ្យល់និយមន័យចុងក្រោយសកម្មភាពឬក៏សកម្មភាពដែលចាប់ផ្ដើមក្នុងអតីតកាលហើយបន្តរហូតដល់ពេលបច្ចុប្បន្នយើងប្រើ present perfect សកម្មភាពឬក៏សកម្មភាពដែលកើតឡើងក្នុងពេលវេលាមានជាលក្ខនៅក្នុងអតីតកាលក៏យើងអាចប្រើ present perfect សកម្មភាពដែលកើតឡើងដែលពីអតីតកាលរហូតដល់បច្ចុប្បន្នក៏យើងអាចប្រើ present perfect បាទសូមបញ្ចប់ប៉ុណ្្នឹងឯងអរគុណច្រើន